ខ្លះហ្នឹងអួតខ្លួនឯងទៀតអួតដូចជាកោកាលិកវិខោអញ្ចឹងអួតកដាលចំណុំសងខ្លួនឯងក៏ជាពហុសោតដែរសំដែងធัวបានអីបានមិនមែនចាំតែព្រះអគ្គសាវកអីអីអញ្ចឹងទេដល់អញ្ចឹងសងចាត់ចែងប្រជុំគ្នាក្នុងវេលាល្ងាចឲ្យកោកាលិកសំដែងធัวកោកាលិកវិខោនឹងស្លៀកស្បង់ចំពោះអីស្អាតមកដល់ឡើងកាន់ក្រេធម្មាសនៈកាន់ផ្លិតមួយក្រំតែចាប់ដើមសំដែងប៉ុណ្ណឹងស្រាប់តែបែកញើញួរខ្លួនហ្មងចឹងដាក់ខាងដើមទៅផ្លិចមិនដឹងថាម៉េចទៀតទៅចាប់ចុងបាននឹកឃើញមកខាងដើមវិញត្រឡប់ទៅលិនទេសលេងកើតដាក់ផ្លិតចុះមកក្រោមអត់ទាំងជូតញើហ្នឹងដើរចេញបាត់ទៅហ្នឹងឯងហ្នឹងកោកាលិកៈទីខោបានអៀនអន់ដោយខ្លួនឯងចឹងទៅហើយព្រះអង្គសំដែងវិជាដកវិជាមុននឹងជាឆ្កែចចោឃើញហ្វូងរាជសីនៅពេលដែលភ្លៀងហើយតិចល្ងាចនឹងនាំគ្នាបន្លឺសីអនិតនឹងឯងនៅក្បែរគូហាប្រាក់របស់រាជសីនឹងក៏ចោជូមកគេដែរមកហើយហ្វូងរាជសីនឹងលឺចចោលូក៏ស្ងាត់មាត់អស់ទៅណាមិនបន្លឺសីអនិតអីតទៅទៀតទេពីព្រោះវារង្គាសនឹងសំឡេងកាយចោនឹងបន្លឺសីអនិតអីចឹងទៅវាដូចថារួមសបាយរីករាយអីជាមួយនឹងចោរង្គាសជាមួយនឹងសំឡេងកាយចោនឹងហើយក្នុងកាលនោះព្រះរាហុលជាកូនស្ដេចរាជសីដែលព្រះបរមពុរិស័ទជាស្ដេចនៃសីហៈនឹងឯងក៏បានសួរឪទៅមិនបានជាចចោឈប់បន្លឺសីអនិតនឹងថាមកអំពីរង្គាសជាមួយគ្នានឹងសំលេងចចោណាដែលជាមរឹកអបអោនជាងគេនឹងកោកាលិកៈភិក្ខុទាំងចង់សំដែងខ្លួនប្រៀបផ្ទឹមបង្អួតបង្អោជាមួយនឹងរាជសីហ្នឹងឯងអានឹងគឺទាំងអស់នឹងចន្ទប្រវត្តិរឿងរ៉ាវក្នុងបជាដកក្តីមកដល់សម័យសពថ្ងៃនឹងក្តីគ្មានអ្វីក្រៅតែពីមិនទាន់ត្រាស់ដឹងសច្ចធម៌ទេ